នេះមេមេខ្ញុំមានរមាក់មួយគ្រឿងទៀតនេះបដោយគិតទៅត្រង់2ម៉ែត្រហើយទៅតឹង1ម៉ែត្រ40ក្នុងស្លាបកំពងកង់14មេមេបដាង09ដៃក្រាស់ក្រាស់ល្អបងបងណាសម្រាប់បងបងណាយកទៅដឹកវ៉ាវ៉ាន់អីជីវកម្មអីអាចតំណតំណងបានមកស្អាតនេះរៀបគង់តែរៀបចំបាញ់ឆ្នាំនេះដែកវានេះកង់សបកនៅស្អាតទាំងអស់វងវា14ឥឡូវកំពុងតែរុះខាត់រុះខាត់ជូតអីក្នុងក្នុងវាបិទក្តារបិទអីហើយនេះយកទៅប្រើបងបងស្អាតយកទៅប្រើបងបងចង់បាននេះchat ចូល page ណាទីតាំងខ្ញុំនៅខេត្តតាកែវលើទីលេខ2ចុះពីផ្សារណាទឹងប្រហែលជា1គីឡូដល់មកបងចុះតាមផ្លូវភ្នំជសូយើងនេះជើងក្រោមវាមកបងនេះហាប់មានបូមមានអ៊ីមអេមទៀតណាបូមឡាននេះដែកខាងក្រោមក្រាស់ក្រាស់ស្អាតយកទៅប្រើនឹងបញ្ហាដែកចេះក៏ល្អផងមានដបូលមានអីស្រាប់អេមបងចង់បាន chat ចូល page អរគុណប៉ុណ្ណឹងណាជំរាបយើងអស់គ្នា។